ៅក្រោយសង្ឃឹមបានចូលរួមកម្មវិធីនេះទៀតបងមានអារម្មណ៍សប្បាយចិត្តខ្លាំងមែនតើដែលបានមកជួបគាត់ទាំងអស់ពីមុនមកដើរគិតថាអញ្ចឹងឯងបងតែឥឡូវបានហើយខ្ញុំក៏អរគុណដល់ពុកម៉ែបងប្អូនដែលជួយគាំទ្រខ្ញុំមកដល់ថ្ងៃនេះបាទពុកម៉ែបងប្អូនដែលធ្វើការនៅប្រទេសថៃនិងបានចូលទៅគាំទ្រច្រើនបងខ្ញុំដឹងមកគេថាមានគេប្រាប់ខ្ញុំថាគេផុសស្រុកហ្នឹងគេចង់ប៉ះមួយខ្ញុំបងអារម្មណ៍ខ្ញុំអត់ខ្លាចបងបើឲ្យប៉ះឯណាក៏បានដែរបងគិតថាខ្លួនឯងក្បែងខ្ចីបងឯងជាយកជាងម៉ែអត់ឲ្យទៅមកគេបងអារម្មណ៍ខឹងដែរបងពួកឯងគេបានផុសថាអញមិនចេះមើលទេអសរខ្មែរតែចង់ប៉ះមួយឯងគេនិយាយប្រាប់ខ្ញុំចឹងបងបើមិនចេះមានអាកាសកំឲ្យអត់ឲ្យកន្លងគាត់ទេបងឃើញគេល្អដែរបងគេលឿនដំរឿងយឺតបងកែងអីក៏គេបានដែរបងបាទអាចនឹងទទួលបានខ្ញុំក៏អរគុណដល់ពុកម៉ែដែលជួយគាំទ្រខ្ញុំ